ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាសូមផ្ដែផ្ដាំថាកុំប្រកែដើរចោលផ្ទះខ្លាំងពេកប្រយ័ត្នតែផ្ទះដើរចោលវិញអត់មានកន្លែងនៅស្លាថាធូកចូលបរិឆ្លើយដើរកាត់មុខទីអាចឈប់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 អាយយយអាដៃជួយអាដៃជួយជួយអញផងជួយផងជួយផងអូយអីអើយវ៉ារបៃឯងនៅស្រុកគេទេអពើស្រុកខ្មែរមីស្ទ័រគេប្របោយកទៅប្របោគ្មានឲ្យសល់មួយទេកបោតែខ្សត់ស្រុកខ្មែរហើយលើគេផ្សាយព័ត៌មានពីពេញបណ្ដាញថាចរិតឡើងពេញផ្ទះហើយដាក់ប្រេឆាទៅ2តោនដឹកតាមរហោះទៅឥឡូវទៅឥឡូវមកជួបជាមួយនឹងកញ្ញាស្រស់ស្អាតរបស់យើងស្លៀកខ្លីកំពុងតែដើរចូលទៅជិតខ្លាយកដៃទៅងាយខ្លាមានតែខ្លាដូចគ្នាទេទៅអាចនៅជាមួយគ្នាបាននេះពិតជាកំពូលមហាប្លែកតែម្ដងទៅរៀនទៅដល់សាលាហើយដល់ផ្ទះវិញទៀតស្រាប់តែដាក់កតាបចុះទើបដឹងថាមានក្អែបប៉ះដល់ដីអូខេឥឡូវយើងមកមើលប្រមម៉ៅសាច់សខ្ចីម្នាក់នេះកំពុងតែជិះកង់លេងដៃហើយដៃទាំងពីររបស់គាត់យកដៃផ្ទះបាល់ផុងផាំងពេញខ្នល់ជាហេមកទៀតហើយឥឡូវយើងមកមើលនេះចប់កដុំឆែបហើយងាប់បដោយអឹសប៉ាថ្លែតចំណែកលោកអ៊ំម្នាក់នេះវិញក៏ពិតជាប្រកែកណាស់ដែរមើលចោះកាច់ឆ្រៃដាក់ជាមួយកៅអីចឹងបងមិនមែនអាភូតហេតុនោះទេឥឡូវយើងមើលមើលសន្ត្រីមួយក្បាលនេះវាពំពោះយកមកឲ្យម្ចាស់វាប្រពន្ធដល់ដីហើយបោះមកប៊ីមិនមែនពូកែនោះទេប៉ុន្តែគេហៅថាអ្នកជំនាញតែម្ដងមើលចោះប្រហែលជាកំពុងតែ 40% ហើយមកទៅបានជាបោះលឿនអីលឿនយ៉ាងនេះតាមមួយផ្លែតនោះទេហើយសឹងមកឡានតែម្ដងអេមអស់តបរបស់គេកំពុងតាអត់អីស៊ីបងអើយកណ្ដុំឆែបឥឡូវយើងមកមើលអាឆ្កែមួយក្បាលនេះកំពុងជាឆ្លាតអស់តោះវាធ្វើបោះស្អីគេស្មើតែឆ្អឹងស្រាប់តែបោះទៅអានេះនៅលើកៅអីរត់ទៅប្រយវាយកអីដេកម្ដងដេកលើពូដេកដើរក៏គិតដេកក៏គិតចូលក៏ទប់ទឹកក៏គិតធ្វើអីក៏គិតគិតអត់យល់ហើយវាឡើងតាមដារបលយោនេះគឺជាសត្វឆ្កែដែលគេបានបង្វឹកវាអាចឡើងតាមបកគោហើយហក់ខំចំណីដែលគេព្យួរនៅលើនោះពិតជាខ្លាំងអស់តោះឥឡូវយើងមកមើលបរិសម្នាក់នោះឡើងទៅលើកពូខ្ពស់បោះកៅអីនេះចុះមកក្រោមស្រាប់តែកៅអីនឹងឈរខ្វាច់យីសាហាវតយោទឹកស្រាប់តែយកភ្លើងទៅអត់ឆេះធ្វើតែម្ដងចុះបើមិនចេះអីអីមិនចឹងអានេះពុះទឹកដោកទេបាត់ឆេះឆេះភ្លើងចឹងអ៊ីចអ៊ីចអ៊ីយ៉ាតាគេបិទជេរគ្រាមវិញវិញឯងលឺឡៃកឡៃចឹងឲ្យចកដល់ឬគេណាខ្ញុំធ្លាប់តែឃើញសត្វឆ្មានឹងកណ្ដោលវាឆ្លោះគ្នាវាខំគ្នាកាប់គ្នាតែប៉ុណ្ណោះតែមើលកណ្ដោលហើយឆ្មានេះវានៅជាមួយគ្នាមកអែមបើអត់ស្ទុកអាចយកសត្វលាធ្វើជាមិត្តសម្លាញ់បានដូចជាកញ្ញាម្នាក់នេះដោយសារតែអាសត្វលានឹងសំឡេងនៅពេលដែលវាស្រែកគឺដូចរឿងជប៉ុនបេះបិទតែម្ដងមកមួយទៀតហើយឥឡូវយើងមកមើលអាឆ្កែមួយក្បាលនេះអើយឆ្អត់ដល់អាដៃបងនេះឆាស្អីគេនេះបងឆ្អត់ហើយបាត់ម្ចាស់ទៅណាឥឡូវយើងខ្វាយបងពូម្នាក់នោះមិនដឹងថៃគាត់ទេបែរជាទៅអញ្ញៃជាមួយណាខាសូវរីនឹងអានោះវាកំពុងតែរើអត់អោឲ្យទៅវាយឲ្យបានវាយបានដេកអត់លក់អីដល់ហើយចំណែកពូម្នាក់នេះក៏មិនធមមនុញដែរបែរជាទៅឆ្លោះគ្នាជាមួយនឹងមន់គោកមួយក្បាលនោះវិញយ៉ាមន់ទៅខ្លាំងទៅជុលដល់មនុស្សអីអត់ខ្លាចទៅកំពុងឆ្លាក់ហ៎វៃ
តើមានប្រិមិត្តណាធ្លាប់បែបមិនដែរទេឃើញពីងពីងនិយាយជាមួយយើងអេដមីនកាលនៅវិតូចនិយាយជាមួយតាពីងពីងមើលដំបងស្មានតានឹងខ្សាត់មឹកមែនតែនតាមពុតអានេះវីដេអូគេកាត់តហ្នឹងអូខេឥឡូវយើងមកមើលខ្ចូលគួចដល់ចម្លែកកំពុងតែគួចនៅចំកណ្ដាលទីលានអ្នកបាល់ទាត់ហើយពួកកីឡាករអស់នៅនាំគ្នារត់ខ្វាត់ខ្វែងដឹងរត់ធ្វើអីហើយជាសបាយអូអូខេឥឡូវយើងមកមើលអាប៉ូឡូហោះឡើងលើអាគារវិញម្ដងមក3-4គ្រឿងគេកំពុងតែចាំឈរថតមកហើយច្រើនអស់ទាស់លឿនមែនពូម្នាក់នេះប្រហែលជាអត់ការងារធ្វើទេបាទយកឡានចងជាប់ដើមឈើបើកទៅដាច់គូតក្រោយបាត់ទេអត់យល់អានោះមិនដឹងថាបំពង់អីនោះទេបាញ់កំភ្លើងទៅស្រាប់តែឆេះធ្លោតែម្ដងប្រហែលជាមានជាតិហ្គាសនៅកន្លែងហ្នឹងក៏មិនដឹងវាពិតជាខ្ជូតខ្ជូតខ្លាំងពិតមែនច្រើនអស់ទាស់បើសិនជាបានមួយយកមកចិញ្ចឹមមិនដឹងក្តីសុខបណ្ដាអូខេឥឡូវយើងមកមើលពូម្នាក់នេះពិតជាមិនធម្មតាមែនឃើញវងត្រីច្រើនអត់មានអីចោកគាត់លោតទៅប្រើអាវរបស់គាត់ក្តោបយកឡើងមកលើក្បាលវិញដាក់បានមកកណោរបស់គាត់ប៉ុណ្ណេះហូបបាទឹកអស់មកច្រើនអស់ឡានមួយគ្រឿងនេះក៏ពិតជាខ្លាំងមែនអាចបើកឆ្លងកាត់ដែលទឹកជម្រៅជ្រៅបានបើសិនជាបងប្អូនប្រិមត្តានៅពេកទឹកលិចខ្លាំងទេអាឡានបាក់នេះទៅបើកទៅមកអេបងឥឡូវយើងមកមើលលបែងខ្ទើយវិញម្ដងអានេះមិនដឹងគេលេងអីគេគេយកបាល់គប់គ្នាទៅបោទៅបោយកដៃចាប់អញ្ចឹងហើយការឈ្នះការចាញ់ទៅមើលគប់សាហាវសាហាវដល់កោបងគូអនុសាសន៍ឆ្មាមួយក្បាលនោះមែនមើលទៅកន្លែងនោះគឺភ្លើងឆេះស្រាប់តែវាលោតមកទំហឹងពីលើចុះមកក្រោមមិនអីនោះទេអូខេអូខេឥឡូវយើងចាំមើលទាំងអស់គ្នាតើមានអ្វីកើតឡើងនេះណែគឺបង្គុនសេរីថ្មីដាក់សតាមម៉ូតូឲ្យឡានឆ្នៃមកអេមមកគេពិតជាគំនិតកែឆ្នៃអស់ទាស់នេះគឺជាសត្វដំរីវាកាចអស់ទាស់ប្រហែលជាឡើងប្រេងក៏មិនដឹងឃើញគ្រាន់តែឡានគេទៅជិតភ្លាមវាជុលឡានគេបកាច់បកិនត្រឡប់ទៅលិនកាពីតដោយចេញជៀនបដ ாய் នេះគឺជាបំពង់មហិផ្សែងរបស់គេបើហើយយូរយូរទៅគឺវាបែកចេញជាភ្លើងពណ៌អង្គហមដូចជាម៉ាក់ម៉ាឥឡូវយើងមកមើលប្រូម្នាក់នោះកំពុងតែមកញ៉ាយជាមួយនឹងអូត្រីសអូត្រីសក្តៅក្រហាយវារត់ដេញទៅតាមធាក់ពីបីជើងប៉ុន្តែចង្រៃយកអីធ្លាក់ទឹកប្រូអត់បានដេញធាក់គេបរោយតើប្រិមិត្តធ្លាប់ឃើញដែរទេនេះគឺជាសត្វពស់វាកំពុងតែផឹកទឹកម្ចាស់របស់វាកំពុងតែកាន់ហើយវាឱនក្បាលចូលទៅក្នុងគម្របទឹកផឹកយកផឹកយកតែម្ដងអូហូ my god នេះគឺជាគំនិតច្នៃប្រឌិតបែបសិល្បៈថ្មីយកឈើជាច្រើនចងជាប់ជាមួយនឹងខ្សែហើយដាក់ម្ដុំពេលដែលបរួមវាហើយប្រឡែងទៅគឺវាចែងជារូបរាងបែបនេះដូចជាទឹករលកអញ្ចឹងគឺពិតជាលយអស់ទាស់នេះបានហៅថាគំនិតច្នៃប្រឌិតរបស់គេមែនធ្លាប់ឃើញតែគេបើកជ្រែម៉ូតូជ្រែឡានឥឡូវមើលពូនេះជ្រែអាបុលរុចដីនេះវិញម៉ែអេមរបស់គាត់នេះគឺជាការបំផ្ទុះដីដើម្បីដាំដំណាំគឺពិតជាធំធេងខ្លាំងណាស់ផ្ទុះម្ដងលាន់សូដោយក្របបែកអញ្ចឹងកាត់ដើមឈើនៅពេលដែលវាធំធំគឺត្រូវតែស្ទូចទម្លាក់ចុះមកក្រោមឥឡូវស្ទូចអត់ស្រួលអាស្ទូចទៅក្លាប់ផ្កាជើងបាស់ចង្អាងនៅកន្លែងនឹងបដ ாய் រន្ទះបាញ់គឺពិតជាស្អាតមិនធម្មតាពិតមែនមើលមកផ្លែតអត់ដឹងនោះទេ
ទោះតែឈរកយគុណយូរទៅយូរទៅទាញទូរស័ព្ទមកថតឲ្យកាន់តែច្រើនទើបកាន់តែស្អាតឥឡូវយើងមកមើលពូពីអាខ្មៅនេះមើលជាក់ហើយទៅមើលពូខាងចុកដកបាយធ្លាក់ទឹកប្រូដឹងមកពីណានោះទេសិតតែកូនអាចនីចោកដីប្រហែលជាមកលេងដីឯងទៅបាត់ម៉ែទៅណាពុតជាលយអស់តោះមែនមើលចោះត្រីនៅក្នុងត្រីចាហួយឥឡូវយើងមកមើលពូម្នាក់នេះវិញម្ដងគាត់យកកញ្ចក់ទៅបោះចោលបោះទៅស្រាប់តែតាក់ជាមួយនឹងខ្សែស្មានតែចេះហោះតាក់ខ្សែហើយទើបវាធ្លាក់ចុះទៅក្រោមមិនបែកនោះទេមកអែមតែម្ដងនេះគឺជាតារាកំពូក្បាច់គុណតៃខ្វាន់ដូ10ទល់1តែទីបំផុតដេកពេត7យប់7ថ្ងៃអូខេឥឡូវយើងមកមើលកញ្ញាពីរនាក់នេះវិញម្ដងចូលចរាយន្តចំអាមិច្ចេះស្រាប់តែចេញទៅថើបគ្នាបាក់សើតែម្ដងចប់បែបអាមិច្ចេះឬអូខេឥឡូវយើងមកមើលអាធំភេកកញ្ចក់នេះបើកឡើងទៅលើស្រាប់តែស្លាប់ប៉ះជាមួយនឹងចុងដងបាច់ខ្ចាយហើយនេះគឺជាត្រី office រស់នៅក្នុងសមុទ្រទឹកជ្រៅប៉ុន្តែហេតុអីមើលទៅខ្លួនរបស់វាដូចជាកំពុងតែបញ្ចេញពន្លឺពីក្បាលរហូតដល់កន្ទុយតែម្ដងវាពិតជាលយខ្លាំងពិតមែននេះគឺជាតំបន់ព្រលធ្លាក់ហើយមានសតានភាពត្រជាក់ព្រលធ្លាក់យូរទៅខ្លាចទៅជាបែបនេះដូចជាដើមឈើអញ្ចឹងម៉ែអែមមិនមែនតែនៅភ្នំពេញយើងទេដែលទឹកជន់លិចពេលភ្លៀងម្ដងម្ដងនៅប្រទេសគេក៏ដូចគ្នាដែរមើលនេះណែទឹកហូរខ្លាំងអស់តោះនេះបានហៅថាកំពូលដងវៃកូនគោប្រវែងណាប្រវែងនៃ3ម៉ែត្រម្ដងបាក់សៃមួយក្បាលនេះគឺពុតជាលយពុតមែនហោះជាប់ជាមួយនឹងម៉ូតូគេកំពុងជិះនេះគឺជាកប៉ាល់ធំមិនមែនកប៉ាល់តិចតនិចទេប៉ុន្តែគេកំពុងតែចតវាចោលនៅពេលដែលមានភ្លៀងខ្យល់ខ្លាំងស្រាប់តែវាប៉ាវម្ដងបន្តិចម្ដងបន្តិចទៅបុកជាមួយនឹងកប៉ាល់មួយទៀតដែលគេចតនៅខាងនោះធ្វើឲ្យខ្ទេចខាងមុខបដ ாய் ខាត់អស់លុយមកកណោអូខេពិតជាមិនជឿត្រីមួយក្បាលនោះត្រូវបានដៃមឹកចាប់យ៉ាងជាប់តែម្ដងហែលទៅមុខមិនរួចឡើយមឹកមួយក្បាលនេះគឺពិតជាដៃស្អិតខ្លាំងអស់ទោះមើលពូដែលកំពុងតែដាក់កាមេរ៉ាថតនៅក្រោមទឹកនេះបានថតសកម្មភាពនេះពិតជាលយអស់ទោះត្រីផ្សេងផ្សេងទៀតមិនហ៊ានចូលមកជិតនោះទេដៃមឹកនេះស្អិតអស់ទោះត្រីប្រពន្ធណានៃគឺវាចាប់ជាប់នេះមឹកតូចតូចនោះទេបើសិនជាមឹកធំទៀតមិនដឹងខ្លាំងប៉ុណ្ណា